សូមអនុញ្ញាតគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិមត្តទាំងអស់គ្នាសារជាថ្មីម្ដងទៀតនៅក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីជួបជាមួយនឹងការចែកនៅតម្រុយឆ្នោតអវងដែលធ្វើការចែកជូនតម្រុយឆ្នោតជូនដល់ពុកម៉ែបងប្អូនប្រិមត្តគឺមាននៅតម្រុយឆ្នោតល្អឆុតច្បាស់ ក្នុងថ្ងៃទី14ខែមួយឆ្នាំ2022តម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះផងដែរគឺមាននៅការចែកនៅតម្រុយឆ្នោតលេខល្អឆុតច្បាស់ជូនដល់បងប្អូនប្រិមត្តទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺមានចំនួន3តម្រុយដែលជាការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំ ជូនទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់យកទៅចាក់ផ្សងសំនាងជាបន្តនៅក្នុងថ្ងៃទី14នេះហើយបើសិនជាបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃទី14នេះបងប្អូនប្រិយមិត្តអាចយកទៅចាក់ផ្សងសំនាងជាបន្តទៀតបានហើយក៏បងប្អូនកុំភ្លេចចុច like និង subscribe នៅ channel អវងរបស់ខ្ញុំជារៀងរាល់ថ្ងៃបាទហើយជាមួយនឹងការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះបងប្អូនប្រិមត្តពេញចិត្តអាចយកទៅចាក់ជាបន្តទៀតបានហើយដូច្នេះកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនប្រិមត្តអនុញ្ញាតបន្ត ទៅជួបជាមួយនឹងការចែកតម្រុយឆ្នោតខ្ទង់ទី1ដោយតទៅអាវងឆ្នោតចឹងអីណាស់ណាស់ចំពោះការចែកនៅតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះតម្រុយឆ្នោតអវងគឺធ្វើការចែកជូនតម្រុយជូនដល់ពុកម៉ែបងប្អូនប្រិមត្តគឺមាននៅលេខ18បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតមួយនេះ បងប្អូនអាចយកទៅចាក់ផ្សងសំនាងជាបន្តទៀតបានបាទហើយបន្តសូមពុកម៉ែបងប្អូនប្រិមត្តបន្តទៅជួបជាមួយនឹងការចែកនៅតម្រុយឆ្នោតអវងជាបន្តនៅក្នុងខ្ទង់ទី2អាវងឆ្នោតចឹងអីបាទរីឯការចែកជូននៅតម្រុយឆ្នោតអវងរបស់ខ្ញុំជាបន្តទៀតនេះ តម្រុយខ្ទង់ទី2គឺវាបានធ្វើការចែកតម្រុយជូនដល់បងប្អូនប្រិមត្តទាំងអស់គ្នាគឺមាននៅលេខ59បើពុកម៉ែបងប្អូនប្រិមត្តស្រឡាញ់ពេញចិត្តនៅតម្រុយមួយនេះបងប្អូនក៏អាចយកទៅចាក់ផ្សងសំនាងជាបន្តទៀតបានបាទកុំភ្លេចចុចមេដៃម្នាក់មួយផងបើពេញចិត្តជាមួយនឹងតម្រុយបាទហើយជាបន្តគឺសូមពុកម៉ែបងប្អូន អនុញ្ញាតបន្តបាទទៅជួបជាមួយនឹងតម្រុយឆ្នោតខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចឹងអីកោសម្រាប់ការចែកជូនតម្រុយឆ្នោតអវងជាបន្តនៅក្នុងថ្ងៃនេះតម្រុយលេខល្អឆុតច្បាស់ជូនដល់ពុកម៉ែបងប្អូនប្រិមត្តគឺមាននៅលេខ94បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងតម្រុយឆ្នោតមួយនេះ បងប្អូនអាចយកទៅចាក់ផ្សងសំនាងជាបន្តទៀតបានបាទហើយតម្រុយឆ្នោតជាបន្ត់នៅក្នុងថ្ងៃនេះផងដែរតម្រុយឆ្នោតអវងរបស់ខ្ញុំក៏មានតែ3តម្រុយនេះទេសម្រាប់ធ្វើការចែកជូនដល់បងប្អូនប្រិមត្តទាំងអស់គ្នាហើយបើបងប្អូនប្រិមត្តពេញចិត្តគឺកុំភ្លេចចុច like និង subscribe channel អវងម្នាក់មួយដើម្បីទទួលបានតម្រុយឆ្នោតល្អឆុតច្បាស់ ពីអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃផងដែរបាទហើយក្នុងថ្ងៃនេះការចែកជូនតម្រុយឆ្នោតអវងក៏បានឈានចូលដល់ទីបញ្ចប់ដូច្នេះក៏ខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបលាដល់ពុកម៉ែបងប្អូនប្រិមត្តត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នានៅថ្ងៃស្អែកជាបន្តជួបជាមួយនឹងការចែកនៅតម្រុយឆ្នោតអវងនៅក្នុងថ្ងៃទី15ខែ1ឆ្នាំ2022ជាបន្តទៀត